លោកនៅនាងជទីមេត្រីក្រសួងកាពិជាតិជួចជលធនយុទ្ធជននៅខេត្តកោះកុងដើម្បីរំលឹកដល់វិញ្ញាណក្ខន្ធនិងដង្កលដល់យុទ្ធជនដែលបានបាត់បង់ជីវិតដើម្បីមេត្តាភូមិ OS River Cambodia Keep up with the poll of OI ការពិព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នីអាដាមស្នៃយុនមីនរដ្ឋលេខាធិការក្រសួងការពិចិត្រតំណាងដល់គុំខ្ពស់សំដេចវិจัยសេនាទបាញ់បានបានបើកកិច្ចប្រជុំសបផ្សាយនិងពិភាក្សាលើកដំបូងដើម្បីរៀបចំកែលម្អទីលានថ្ណោយុវជនខេត្តកោះកុងនៅក្នុងដំណើរការកិច្ចប្រជុំសបផ្សាយនោះដែរអាដាមយុនមីនរដ្ឋលេខាធិការក្រសួងការពិចិត្របានលើកឡើងថាថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយខ្លាំងមែនទែនដែល បានចាប់ផ្ដើមធ្វើនៅបមណងប្រាថ្នាដែលយើងមានជាយู่មកហើយដោយបានការប្រគល់ភារកិច្ចពីសម្ដេចវិជ័យសេនាទ ිය បាញ់ក្រមការងារសាងសង់ជុះជុលកែលម្អទីលានថ្ nô យុត្តជនខាត់កោះកងបានដំណើរការប្រជុំសបផ្សាយនឹងពិភាក្សាលើកដំបូងដើម្បីរៀបចំចាប់ដំណើរការសូមបញ្ជាក់ថាមានសពបណ្ដាលមតជាកម្មផលនឹងយុបជនយើងប្រមាណចំនួន447នាក់បានបញ្ចុះ ទីនោះអំឡុងឆ្នាំ1999ក្រុមការងារយើងបានពិភាក្សាគ្នាប្រកបដោយមោទនភាពនិងឯកភាពខ្ពស់ខិតខំធ្វើទាំងអស់គ្នាដើម្បីរៀបចំកន្លែងនេះឲ្យคล้ายជាព្រំនិឋានយ៉ាងសមរម្យជាការតបស្នងគុណបការៈដែលបងប្អូនយើងបានលះបង់កន្លងមកនិងប្រែคล้ายទីលាននេះឲ្យទៅជាទីសក្ការៈនិងអាចលំហែកាយបានផងលក្ខនឹងឡាសូមអរគុណឥត្តមប្រធានក្រុមប្រឹក្សាខេត្តលោក ជំទៀវអភិបាលខេត្តនិងមណាលអៃដំរៀមច្បងលោកលោកស្រីដែលបានចូលរួមប្រជុំនិងបានបរិច្ចាគប្រកាសជួយដល់គម្រងនេះខ្ញុំសូមស umn ុំពដល់អៃដំលោកជំទៀវលោកលោកស្រីចិត្តឆ្ងាយសូមជួយចូលរួមបរិច្ចាគគាំទ្រគម្រងនេះតាមសទ្ធារៀងរៀងខ្លួនព្រោះត្រូវចំណាយច្រើនគួរសមដែរក្នុងនាមប្រធានក្រុមខ្ញុំសូមធីនីអះអាងថា នឹងខិតខំធ្វើកិច្ចការនេះនឹងប្រើប្រាស់ធប িকা របស់បងប្អូនឲ្យបានត្រឹមត្រូវល្អបំផុតខ្ញុំបាទកែវរដ្ឋាពីទូរទស្សន៍អនឡាញ TNM